មកសាហាវណាកូនពីរហើយនៅតែអត់បែកសាច់ទៀតណាមកឃើញក្រៅមិនដឹងថាម៉េចមិនដឹងថាម៉េចអូនឯងលងហើយលងហើយលើអើយចែមានកូនចែមានតែ32ក្បាច់ទេមិនចែឆ្នៃខ្លួនឯងដល់72ក្បាច់មកអឺនមិនសេអង់គ្លេសមកចែព្រៀបសអោយខ្លាំងតិចណោះញ៉ាត់ងាប់នឹងម៉េចទេមកអត់តែព្រៀបសឲ្យខ្ញុំហូតសំណពេះដូងជីវិតខ្លាំងខ្លាយរបស់ខ្ញុំណាដុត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 ចែមាន idol ចែមាន idol ទៀតមានតាសាហ៊ីរ៉ាអូនឯងវាយឈ្មោះវាទៅ idol មកជិះមានតែមួយនោះវាប៉ិនលេងដល់មកចង់ឃើញនីអូអឺព្រះហើយស្អាតម៉ែអរគុណ idol អូលុយណាស់ចឹងហ្នឹងហើយយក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 អាចជាប់អឺមកសេខ្ញុំមកអានណាបងសាណាស់អរគុណ follow អូខេ follow មួយឆានែលសអត់ជួយនិយាយបងអូនមកខាស់ទឹកមាត់ហ្នឹងជួយនិយាយអីបើគេនិយាយមួយទៅចែឯងអូនឯងបានធំទៅសាប់មែនអូន call call ហ្នឹងអីបងចេះមានមកចេះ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 បងងុយគេងនៅបងនៅងុយតាអូនតែបងនៅទីទៀតបយបយថាគេងហ្នឹងព្រមគេងនេះអញ្ចឹងបានចែដឹងច្រើនណាស់រឿងហ្នឹងតែអូនហ្នឹងមានអូវ៉ាន់អត់ទៀតតែអូខេមហាញគំរីអូទីព្រះអើយសុស្ដីសុស្ដីបងអត់សុស្ដីគុំគូអីបងអត់សុស្ដីគុំគូណកត់អៀនគាត់អត់មានភាពសោះស្នប់ចិត្តបងណានៅមួយបងបានយូរអត់ណឆាតឲ្យមើលហើយអត់ឲ្យគេមើលវិញទេអីយូរជាឆ្នាំថ្មីនេះស្អីគេហេឡូហេឡូដំទ្រូងស្អាតណាស់តើមកតកែស្អាតជាមួយតកែស្អាតកំមត់ម៉ានទេប្រាប់រង្វាន់សម្រាប់អ្នកគ្រប់គ្រងដោយមិនចង់មើលក្បាលពូមិនតិចមិនទួចនៅស្អីគេម្ដងទៀតមួយយកសិនមួយយកសិនប្រាប់ប្រាក់រង្វាន់សម្រាប់អ្នកគ្រប់គ្រងដោយមិនចង់មើលក្បាលពូមិនតិចមិនទួចនៅស្នេហាអ៊ីមអត់យល់ទេបងអានចង់មកវិញអានអត់យល់អានមិនចេះអើកូនមើលសុំមើលពីងោពុំខាន់អឺពីអូយវាវិញចូលឡាយលេងហ្មងហ្នឹងចាមើលទៅតាលីអូហើយនៅលើបង្ហាញផងអឺស្រាប់មែនទែនលើអើយស្រាប់មែនទែនលើអើយប្រៀបសខ្លាំងណាស់ព្រៀបសរខ្លាំងណាស់ព្រៀបសរខ្លាំងណាស់អាចកំដរបានយូរហ្នឹងឯងព្រៀបសរខ្ញុំអញ្ចឹងអាយដលខ្ញុំចាស់មួយលីអូនដល់ហើយម្នាក់ហ្នឹងកាត់ស្អីទៅនឹងយកសោះមែនតាជិះជិះជួយចិត្តក្បាច់ឲ្យយើងពីក្បាច់ឆ្កែអូនព្រោះអីមិនជួយចិត្តក្បាច់ឆ្កែស្រាប់តែស្រាប់អីតាស្រាប់ហើយតែតន់ឲ្យមើលហើយ
vì sao hò một ơi chị qua mặt nãy cái gì mình ta nãy cô na sao bóng nơi bà màn nè bóng nơi mẹ ấy bóng nơi bà màn nè đáy bóng có họ công co mấy công xây xây xe cho bán ăn à, sao mà đặt đi vậy xây thử mà ăn đặt tới ai mơ có mơ ai mơ một chẳng mà sao thầy hiểu nãy nhá thì ai trai ai mơ thấy giờ tự thọt đã không Facebook ấy cho phải trai sạp này chân hai trai lạnh chẳng vô là một trai phần năng như tục na lời này cực chất mơ mơ ai chị chơi một tục na sẽ hỏi tại ai mơ nè quý bình năng á, spa quý liệu bình năng á, mơ ai mà mơ tỉnh, cái nó liệu sẽ đại vì khổ bình một tiền, áp sát phòng tiền à, anh ngọc lời ơi. Chai phong cà phê hay cà phê trong trắng mờ phong cà phê nè này cái sao mỏ cà phê nó cà phê cái kia này ăn vô lấy chẳng nhá vô lần vừa thầm nâng má này cô vô tiếp sau một lần ông nâng ông chụp bảy mọi người cùng nhau ăn phần mất tạo ra lấy đang đặt bài tìm tiền thôi đôi cái điều mà nữ mình ai đang đang là ngày được ta bán ta như vậy hai cái vị mà ngày đó bán ta như vậy tiền cái vị đâu mà ngái không mà hôm nay không mong to này khởi nhận khi mà có việc khơi ta khơi nè có mười chẳng sao cho họ ổn thì sao ổn mà ngồi kế này kế nhá ông sạn nè ác cơm thấy nhóm nè chắc màn ập sự lên Facebook là kì trẻ mới sẵn ai đòi với nhau mẹ ok follow của bạn này ok đây nhóm cầm đồ chạy ban lại cả tu sạp ở lôi cha ơn hay muốn chứ ngon tại chị bóng lái đâu phở phải phải mình bóng lại mà bởi bóng tới khéo từ ấy phở xí chí lại mà mình này chứ ngon lẫn thấy nó ai cầm mọc bì tu sắp chai ở toàn tận lãng phô chi vua kì ơi chai tận đâu xin năng dù chai toàn tận đâu nà xong càng phấn vậy tới à bí gấu nóng về thời ca internet khả năng và internet slow mồ mồ mặt đá ơi nâng này
ទីអូអូនវាទេដកមកចង់បានចង់មួយគ្រប់គ្នាមិនមានស្អីផងលីអូធម្មតាហ្នឹងមួយខ្ញុំយំណាស់ទេយំណាស់លីអូណៃស្លីតផងគិញសារឡងហើយចង់ឃើញម៉ូតអីលីអូខ្ញុំសិកសពតខ្លីខ្ញុំអត់មានស្ទីលីអូមានម៉ូតទេបងពតខ្លីខ្ញុំច្រើនណាស់ស្លីកខោលីអូមានណាលីអូនេះហើយលីអូអឺដូចលក្ខណៈខោខ្លីដែរអញ្ចឹងបើយើងសិករូបខ្លីបើយើងអោនទៅវាអាចលេចលេចអញ្ចឹងទៅបើយើងមានលីអូដូចលក្ខណៈតែខោខ្លីអញ្ចឹងវាអសើក្រគេឲ្យខោហ្គេមនឹងហ្នឹងហ្នឹងហ្នឹងអូនចង់មួយរឿងអ្ហ៎មើលរឿងចូល website មើលទៅខ្ញុំឃើញអីផងអញ្ចឹងមើលលីអូគ្រប់គ្នាអញ្ចឹងនេះចាប់មកអញទៅវិញឡើងមួយថ្ងៃអឺមើលណាណាដែរទៅវិញលីអូអញ្ចឹងអឺមកមើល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 ផ្លូវតិចទៀតណាអញមកសម្រួលអាយ៉ាបត់សិនមើលចាចិត្តល្អណាអាយុវែងទាំងអស់គ្នានឹងអត់ណោគៀបសក្តៅមកក្តៅមកសុំមើលអើក្តៅវាចៅតិចចង់ងាប់ហើយណាចែអូនណៃនៅលើភ្នំណាវិញទៅសុំមើលឲ្យច្បាស់នៅនៅតុលដែនតុលដែនមួយវៀតណាមណោណៃធ្វើអីនឹងអូនតើអូនចូលក្លឹបទេបងតយោតុងតុងនីសាអូយបងឯងខ្ញុំអ្នកណាស់អីនឹងឆ្ងល់ណាស់នេះមិនមែនតាណាមួយងារនឹងខ្ញុំនៅមួយជិះនៅក្រៅគេលក់បាត់ហើយបន្លាយអូអញ្ចឹងបាទបងយើងនឹងដាស្គាល់គ្នាទៅក្លឹបទៅអីវិញខ្ញុំមិនកើតណោណោះនឹងស្គាល់តាមពីគោគេខ្ញុំទៅដើរលេងមួយគេមិនបងអត់ត្រឡប់ទេបងបងក្រុមតលេងសាយសុវ័យថាអីមែនទេញូចាញ់គេមកចង់ឃើញច្បាស់ចាំមើលរឿងចែណប់មើលចាំមានអារម្មណ៍សេចនៅនៅចែអូណាវងឡាយមានអារម្មណ៍មកទេអូនអត់ទេពេលខ្លះចែមានអារម្មណ៍ថាពេលណាចង់មានអារម្មណ៍ទៅចិត្តផ្ទួរអ៊ីមែនមកមើលក៏មានអារម្មណ៍ដាក់ផ្ទួរយីអស់មកទៅពេលវាធ្វើទុកម្ដងម្ដងមានអារម្មណ៍ថាមិនបាក់ពណ៌នេះអញ្ចឹងគ្មានតែគេយកអារម្មណ៍មួយនឹងលុយស្អីពេលវាមានអារម្មណ៍នៅម្ដងវាដូចមិនព្រោះឯងវាមានអារម្មណ៍ថាសម្បីតាមានម្ដងក៏វាចង់ព្រោះតែលុយស្អីគឺចង់វាស្កប់ស្កល់ចូលនៅចឹងខ្ញុំចង់និយាយអស់ដោយសារលុយស្អីគុកគ្នាគេដូចតែខ្ញុំដែរតែគេមិនហ៊ានចេញយល់នៅតែខ្ញុំបញ្ចេញដោយសារអីខ្ញុំអត់ដែរដោយសារខ្ញុំចង់ឲ្យអ្នកគុកគ្នាដឹងខ្ញុំចង់ចែកលេងសោះហាហាណប់ស្អាតអូនស្អាតស្អាតអរគុណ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 លើកលើលើកមើលយូរតិចខ្ញុំចង់ឲ្យខ្ញុំមើលចង់មើលអីលោកពួកលោកវិញសាមអញផងមើលដេកអញ្ចឹងទៅពីក្រោយដំណងអូមែនតាបងដំណងមែនតានិយាយមែនណាយូមែនអ្នកមកលោតស្ពតពីក្រោយដាក់ពីក្រោយហ្នឹងល្អមកយោណោះគៀបសោះណោះណាំថៅមកនិយាយថៅហ្នឹងអូយ
ơi, chạy đừng ấy, chạy mẹ thắm thỏ này đi xịt khô chứ nhìn vậy chạy mà.